The new Aeon Mall construction is a total game នៅប៉ែកខាងត្បូងរាជធានីភ្នំពេញ ដែលកំពុងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗជាច្រើន ដូចជាអាកាសយានដ្ឋានអន្តរជាតិតេជោស្ពានអាកាសថ្មីៗផ្លូវក្រវ៉ាត់ក្រុង មហាវិថីថ្មីៗផ្លូវភ្ជាប់ទៅផ្លូវមេសំខាន់ៗជាច្រើនខ្សែប្រព័ន្ធរំដោះទឹកខ្វាត់ខ្វែងនិងគម្រោងលំនៅឋានប្រណិតថ្មីៗជាច្រើន បាននឹងកំពុងទាក់ទាញការវិនិយោគយ៉ាងច្រើនសន្ធឹកសន្ធាប់អ្នកជំនាញវាយតម្លៃអចលនទ្រព្យបានលើកឡើងថា នៅប៉ែកខាងត្បូងរាជធានីភ្នំពេញនឹងកាន់តែមានកំណើនរីកចម្រើនកាន់តែខ្លាំងនៅពេលមានមនុស្សរស់នៅនិងទទួលបានគម្រោងវិនិយោគកាន់តែច្រើនទៀតនាពេលខាងមុខតាមបណ្ដោយផ្លូវមហាវិថីសម្ដេចតេជោភាគខាងត្បូងនៃរាជធានីភ្នំពេញបច្ចុប្បន្នកំពុងតែមមាញឹកយ៉ាងខ្លាំងទៅលើការសាងសង់សំណង់គ្រប់ប្រភេទដូចជាខុនដូលំនៅឋានអគារពាណិជ្ជកម្មផ្សេងៗក្រៅពីនេះនៅមានផ្សារទំនើបខ្នាតយក្សជាច្រើនទៀតដែលកំពុងដំណើរការដូចជាផ្សារទំនើប Aeon 3ផ្សារទំនើប PH Diamond Mall ផ្សារទំនើបជីបម៉ុង2.1 Mega Mall ជាដើមនិងមានការកត់សម្គាល់នៅអគារថ្មីៗខ្ពស់ៗនិងទីតាំង showroom រថយន្តទំនើបជាច្រើនទៀតដោយឡែកផ្លូវភ្ជាប់សំខាន់ចំនួន2ខ្សែគឺមហាវិថីឧកញ៉ាជុនគង់ត្រូវបានស្ថាបនាដោយក្រុមហ៊ុន ING Holding បានបើកការដ្ឋានសាងសង់កាលពីខែមិថុនាឆ្នាំ2024មហាវិថីថ្មីនេះមានសរុបប្រវែង4គីឡូម៉ែត្រតភ្ជាប់ពីផ្លូវជាតិលេខ2ក្នុងសង្កាត់ចាក់អង្រែក្រោមឆ្ពោះទៅកាន់ផ្លូវជើងឯកនិងមហាវិថី60ម៉ែត្រភ្ជាប់ពីព្រលានយន្តហោះអន្តរជាតិសម្ដេចតេជោមហាវិថីថ្មីនេះត្រូវបានសាងសង់តភ្ជាប់ពីមហាវិថីសម្ដេចតេជោហ៊ុនសែនកាត់តាមផ្លូវជាតិលេខ2និងភ្ជាប់ទៅព្រលានយន្តហោះអន្តរជាតិតេជោមានប្រវែងសរុប13.5គីឡូម៉ែត្រកត្តាដូចបានរៀបរាប់ខាងលើនេះបង្ហាញឲ្យឃើញថាភាគខាងត្បូងនៃរាជធានីភ្នំពេញពិតជាមានសក្តានុពលយ៉ាងខ្លាំងទាំងផ្នែកសេដ្ឋកិច្ចក៏ដូចជាទីផ្សារអចលនទ្រព្យ and for good reason. តើលោកអ្នកកំពុងតែមានបញ្ហានៅលើទីផ្សារលក់អចលនទ្រព្យរបស់លោកអ្នកមែនទេ Bayon App គឺជាទីផ្សារអចលនទ្រព្យបែប Digital ដែលលោកអ្នកអាចធ្វើការស្វែងរកព័ត៌មាននិងផ្សព្វផ្សាយអចលនទ្រព្យដែលរួមមានផ្ទះដីវីឡាខុនដូឃ្លាំងការិយាល័យនិងគម្រោងអភិវឌ្ឍជាច្រើនទៀត App នេះក៏ត្រូវបានដាក់ឲ្យប្រើប្រាស់នៅប្រទេសចំនួន8ក្នុងតំបន់អាស៊ីហើយអ្វីដែលកាន់តែសំខាន់ទៀតនោះលោកអ្នកអាចប្រើប្រាស់ជាភាសាខ្មែរអង់គ្លេសថៃចិនជប៉ុនវៀតណាមមីយ៉ាន់ម៉ានិងឡាវហើយចំពោះមុខងាររបស់ app នេះវិញគឺលោកអ្នកអាចធ្វើការទិញនិងលក់អចលនទ្រព្យរបស់លោកអ្នកបានគ្រប់ប្រភេទគ្រប់គ្រងភ្នាក់ងារឯកជននិងក្រុមហ៊ុនអចលនទ្រព្យគ្រប់គ្រងអតិថិជននិងការវិភាគនៃការណាត់ជួបស្វែងរកនិងផ្សព្វផ្សាយអចលនទ្រព្យដែលលក់បន្ទាន់តាមស្រុកនិងខេត្តធ្វើរបាយការណ៍វិភាគសន្ទស្សន៍និងប្រៀបធៀបហាងឆេងទៅតាមទីតាំងហើយអាចឆាតទំនាក់ទំនងភ្លាមៗជាមួយនឹងអ្នកទិញនិងអ្នកលក់បានទៀតផងសម្រាប់ព័ត៌មានលម្អិតលោកអ្នកអាចដំឡើងកម្មវិធីនេះនៅលើ App Store របស់លោកអ្នកដើម្បីធ្វើការប្រើប្រាស់ដោយឥតគិតថ្លៃឬអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទ